ដឹងធ្វើ content ពីអីទេគាំងយោបល់ហើយមើលអ្នកមើលឲ្យយោបល់វិញមកឲ្យខ្ញុំថតពីអ្វីមហូបកន្លែងណាឆ្ងាញ់ដើរលេងមិនចង់ចេះអីឥឡូវប្រាប់មកអ្វីដែលខ្ញុំធ្វើបានខ្ញុំធ្វើវីដេអូដោយសារឥឡូវគាំងហើយដឹងធ្វើ content ពីអីទេវីដេអូនេះនិយាយពីដើរលេងខ្លួនឯងនិងដើរលេងតាមធัวមួយណាល្អជាងចង់ទៅខ្លួនឯងក៏ទៅទៅចង់ទៅតាមធัวក៏ទៅទៅលុយកប៉ៃខ្លួនឯងសោះចាំឲ្យណាគេប្រាប់បើខ្ញុំខ្ញុំដើរខ្លួនឯងហើយវាល្អជាងដើរតាមធัวជួយយាយចឹងតិចធัวគេហៅ sponsor trip អីកន្លែង sponsor វិញដើរលេងខ្លួនឯងយើងចង់ទៅកន្លែងណាយើងអាចទៅតាមចិត្តយើងចង់ដូចខ្ញុំហ្នឹងឃើញទេខ្ញុំជិះរថភ្លើងទៅមើលអាគារតំបូរតរ៉េនទៅលេងតៅបាញ់ទឹកកន្លែង Marina Bay Sands អីខ្ញុំទៅតាមចិត្តខ្ញុំក៏ប៉ុន្តែបើយើងដើរតាមធัวយើងអត់បានទៅតាមចិត្តយើងទេនៅផ្លូវក្រមដីក្រមអាគារតំបូរតរ៉េនស្ទីលស៊ីលស្រុកសង្កពួននេះគេជិះស្គីជិះកង់លេងនៅហ្នឹងចឹងណាកន្លែងហ្នឹងថតធ្វើវីដេអូឯតាយើងអាចដើរកន្លែងហ្នឹងដើម្បីចូលទៅអាគារតំបូរតរ៉េនបាននៅលើហ្នឹងវិកខិនហ្នឹងគេមាន performance គេមានច្រៀងរាំអីចឹងអានេះយើងដើរមើលចឹងទៅតែបើចាស់ចាស់គាត់ត្រូវទៅតាមធัวហើយគាត់អត់ចេះរបៀបចុចទូរស័ព្ទសើចទីតាំងអីដើរលេងចឹងទេតែយើងក្មេងៗរៀនសើចរៀនប្រើអ៊ីនធឺណិតមើលវីដេអូគេហិចទៅលេងខ្លួនឯងចឹងទៅគឺអ្នកទៅសិង្ហបុរីទៅមើលអាគារតំបូរតរ៉េនមើល Marina Bay Sands ម្លាយអិនអីហ្នឹងណាទៅប្រឡប់6កន្លះ7អីបើវាមានភ្លើងពណ៌ស្អាតទៅថ្ងៃត្រង់ក្តៅណាស់គ្មានស្អីមើលទេកាន់ដៃបងមកបងនាំអូនទៅមើល Marina Bay Sands រងថ្ងៃជួយស្អីនោះអានេះតើបាញ់ទឹក signature សិង្ហបុរីខ្ញុំធ្លាប់ឃើញណាគេទេធ្វើវីដេអូថាតើហ្នឹងគេដូរមុខវារាល់ឆ្នាំអីចឹងតាមហុងស៊ុយអត់ទេណាតើហ្នឹងបែរមុខទៅអាគាទូកហ្នឹងតាំងពីជំនាន់72មកដល់រងថ្ងៃហ្នឹងខ្ញុំនៅ20ឆ្នាំមិនដែលឃើញតើហ្នឹងដូរទីតាំងអីយ៉ាងច្រើនពេលវាចាស់ចឹងទៅគេបិទជួសជុលវាគេបើកវិញហីអត់មានណាដូរទីតាំងបែរមុខវាហុងស៊ុយអីទេអត់មានទេអាហ្នឹងព័ត៌មានមិនត្រឹមត្រូវទេទៅខ្លួនឯងទៅរៀនជិះ MRT រៀនជិះតែភ្លើងគេថា adventure explore វាមិនចឹងហ៎បើទៅតាមធัวគ្រៀបចាំឲ្យយើងមកស្រាច់ហើយតែទៅតាមធัวវាចំណាយលឿនអស់តិចបើទៅខ្លួនឯងរៀងចាយអស់ច្រើនតិចតែអាចាយនឹងចាយច្រើនអស់ច្រើនចាយតិចអស់តិចហើយវាមិនលើតាមធัวទៅខ្លួនឯងអីទេដល់ថាស្រុកសិង្ហបុរីឥឡូវតិចទៀតទៅឡើងកើតហើយវាថ្លៃខ្លាំងណាស់ឥឡូវហ៎10ឆ្នាំមុនណាមួយថ្ងៃ5-10ដុល្លារចាយគ្រាន់ខ្ញុំស៊ីបាយមួយពេលត្រឹម4ដុល្លារអីទេសល់លុយផឹកកាហ្វេទៀត5-10រៀលហ្នឹងតែឥឡូវវិញស៊ីបាយមួយពេលអស់5-10រៀល20រៀលបែរហើយវាថ្លៃខ្លាំងមែនតើណាម្ហូបមហាមជ្ឈបាយធ្វើដំណើរអីហ្នឹងបើជិះតាក់ស៊ីវិញចាក់កោតឈាមយើងហ្មងអញ្ចឹងមានយើងជិះតែភ្លើងអីហ្នឹងតែបើទៅតាមធัวគេមានឡានក្រុងគេអីរៀបចំឲ្យយើងមកស្រេចកន្លែងញ៉ាំកន្លែងអីហ្នឹងតែយើងទៅខ្លួនឯងយើងញ៉ាំតាមចិត្តយើងចង់ទៅយើងសើចមើលយើងចង់ញ៉ាំអីកន្លែងណាក្លីបកន្លែងណាអីអាហ្នឹងវា explore គាត់ឯងវាសប្បាយមួយយ៉ាងតែតាមដានវីដេអូខ្ញុំមកខ្ញុំស្គាល់កន្លែងល្អល្អប្លែកប្លែកច្រើនណាស់ជាមួយខ្ញុំនាំគ្នាយើងវីដេអូក្រោយទៅមើលកោះអកំបាំងនិយាយទៅកោះអកំបាំងហ្នឹងកម្រមានអ្នកទៅដល់កម្រមានអ្នកស្គាល់ណា The best កោះអកំបាំងហ្នឹងគឺថាមានរឿងរន្ធត់ព្រឺព្រួយគួរឲ្យចាប់អារម្មណ៍ច្រើនមែនតើដែលខ្ញុំធ្វើតាទៅលើកោះហ្នឹងហើយខ្ញុំបានថតវីដេអូច្រើនមែនតើពីលើកោះហ្នឹងយប់ឡើងវិញអូយគាត់ទៅញ៉ៃក៏ព្រឺសបល់គូឲ្យខ្លាចគូឲ្យរន្ធត់ដែរនៅលើកោះហ្នឹងមានរឿងតាក់ទាញជាច្រើនខ្ញុំបានតដេកនៅសន្តាគារអកំបាំងទៀតអញ្ចឹងអ្នកដែលចង់ស្ដាប់ចង់តាមដានវីដេអូអកំបាំងកុំភ្លេចជួយ follow ខ្ញុំមកតាមដានវីដេអូនៅកោះអកំបាំងនេះទាំងអស់គ្នាអូយស្អីគេនោះអូខេចាប់ឲ្យវីដេអូនេះបាយបាយបាយ